ូមជិបនៅព្រឹត្តិការណ៍ព័ត៌មានកីឡាជាតិជាបន្តគឺក្រុមរាហ៊ូក្រុងជើងឯកពានរង្វាន់យុវជនស្រឡាញ់សន្តិភាពរដូវកាលទី1ឆ្នាំ2018ក្រោយពីឈ្នះក្រុម Internet SC ដោយបាល់ពេលនាទីកាត់សេចក្តី 7-6 នៅវគ្គបដិប្រតទីបំផុតក្រុមរាហ៊ូបានក្រុមម្ចាស់តំណែងជើងឯកពានរង្វាន់យុវជនសន្តិភាពលើកទី1រដូវកាល2018បន្ទាប់ពីបានយកឈ្នះក្រុម Internet FC នៅក្នុងការប្រកួតវគ្គបដិប្រតពេលនាទី 7-6 ក្រោយរិះសាលទ្ធផលស្មើគ្នាត្រឹម90នាទី 1-1 នៅទីលាននៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញនៅក្នុងការប្រកួតនៅវគ្គទី1ក្រុម Internet FC បានបើកការនាំមុខ 1-0 ក៏ប៉ុន្តែនៅវគ្គទី2ក្រុមរាហ៊ូបានតាមស្មើវិញហើយនៅការទាត់បាល់ពេលនាទីកាត់សេចក្តីគឺក្រុមរាហ៊ូធ្វើសម្រេចយកឈ្នះដែលឡើងមកគ្រប់គ្រងម្ចាស់តំណែងជើងឯកគណៈដែលក្រុម Internet FC បានតែមរងជើងឯកចំពោះមួយប្រកួតទៀតដែលដណ្ដើមបានចំណាត់ថ្នាក់លេខ3បានទៅលើក្រុមអន្តរីខ្មៅដឹកនាំដោយលោកខុនភិរមបានយកឈ្នះលើគូប្រកួតរបស់ខ្លួនក្រុម Dires ដោយលទ្ធផល 6-1 ចំពោះក្រុម Wichem FC ទទួលបានពាន Fair Play គណៈអ្នកចាំទីល្អបានទៅលើកីឡាករឈុនឆាវ៉ាន់និងកីឡាករវិទិតឆារមិញខ្លាចជាកីឡាករទាត់បាល់បញ្ចូលទីឆានជាងគេនិងខ្លាចជាកីឡាករដែលល្អជាងគេនៅក្នុងពានរង្វាន់យុវជនស្រឡាញ់សន្តិភាពរដូវកាលទី1នេះក្រុមជលីភីចំណាត់ថ្នាក់លេខ1ទទួលបានពានរង្វាន់មួយនិងជលីភីផ្សេងទៀតទទួលបានប្រាក់រង្វាន់លើកទឹកចិត្តតាមចំណាត់ថ្នាក់នីមួយៗផងដែរថ្លែងក្រោយបញ្ចប់ការប្រកួតអាដាមជុំកសលប្រធានកិត្តិយសសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពនិងជាស្ថាបនិកនៃព្រឹត្តិការណ៍កីឡាបាល់ទាត់នេះបានមានប្រសាសន៍ថាគោលបំណងចម្បងនៃការប្រកួតនេះគឺត្រូវបានធ្វើឡើងដើម្បីបំផុសស្មារតីដល់យុវជននានាឲ្យចូលរួមលេងកីឡាដើម្បីសុខភាពមិត្តភាពនិងសាមគ្គីភាពជាពិសេសគឺបានផ្តល់ឱកាសដល់យុវជនចូលរួមលេងកីឡាដែលយកពេលវេលាក្រៅពីទំនេរពីការសិក្សាមកលេងកីឡាបញ្ជាអំពើបាយមុខផ្សេងៗរួចឲ្យយុវជនយើងគឺថាគាត់ធ្វើបិចខិតខំយកពេលវេលាដែលទំនេរពីការសិក្សាហ្នឹងគឺនាំទៅលេងកីឡាអញ្ចឹងដើម្បីបង្កើនមិត្តភាពហើយជំរុញការយកចិត្តទុកដាក់លេងហ្នឹងគឺយើងត្រូវតែរៀបពីនបាទបាទពីនយុវជននឹងតែបងបាទកម្ពុជាយើងត្រៀមម្ចាស់ផ្ទះស៊ីហ្គេមកីឡាកីឡាស៊ីគឺនៅឆ្នាំ2023បាទហើយយើងកំពុងតែធ្វើដំណើរឆ្ពោះទៅចំណុចទី2ខ្ញុំឃើញឥឡូវនេះវិស័យកីឡាបាល់ទាត់គឺមានសន្ទុះបាទសន្ទុះខ្លាំងការលេងកីឡាមិនថាវ័យណាវ័យណាឲ្យតែមានរកគេថាចំណងចំណូលចិត្តក្នុងការលេងទាំងខ្ញុំទាំងបងប្អូនគឺថាលេងអញ្ចឹងវាធ្វើឲ្យវិស័យកីឡាបាល់ទាត់គឺលឿនដល់សម្រាប់ក្មេងៗដែលគាត់លេងជាអាជីពឬក៏ជាកីឡាករជំនឿជាតិក៏គាត់មានទឹកចិត្តតាមនឹងដែរគាត់ឃើញយើងចាស់ចាស់លេងយើងជំរុញទឹកចិត្តគាត់ចឹងគាត់កាន់តែមានសន្ទុះទឹកចិត្តក្នុងការលេងហើយមួយទៀតអ្វីដែលសំខាន់នោះគឺយើងឈ្មោះទៅអានេះម្ចាស់ផ្ទះ2023 SEA Games នេះឯងបាទកីឡាគឺមិត្តភាពគ្មានព្រំដែនបាទហើយវានាំឲ្យសុខភាពផងហើយវិស័យកីឡានេះយើងឃើញនៅក្នុងពិភពលោកបើយើងនិយាយពីវិស័យកីឡាបាល់ទាត់គឺវាមានភាពល្បីល្បាញហើយប្រទេសមួយមួយដែលល្បីល្បាញខាងបាល់ទាត់ក៏វាមានកិត្តិយសនុភាពលើពិភពលោកឆាកអន្តរជាតិដែរអញ្ចឹងយើងទាំងអស់គ្នាយើងចង់ឲ្យវិស័យកីឡាបាល់ទាត់នៅកម្ពុជាយើងហ្នឹងគឺមិនឲ្យវាคลายទៅជាឧស្សាហកម្មកីឡាដូចអឺរ៉ុបដូចអីចឹងប៉ុន្តែក៏ទោះបីយើងទៅមិនទាន់ដល់ប៉ុន្តែខ្ញុំសង្ឃឹមថាតទៅថ្ងៃមុខទៀតតាមអ្វីដែលការយកចិត្តទុកដាក់ពីសំណាក់ប្រមុខរដ្ឋាភិបាលពីសំណាក់ថ្នាក់ដឹកនាំដែលពាក់ព័ន្ធអីចឹងទៅគឺយើងប្រកាសជាទៅមុខហើយអាដាមបានបញ្ជាក់ថាដោយសារតែបច្ចុប្បន្នវិស័យកីឡានានាកំពុងតែរីកដុះដាលយ៉ាងខ្លាំងដូច្នេះសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពមានឆន្ទៈចូលរួមចំណែកអភិវឌ្ឍវិស័យកីឡាឲ្យកាន់តែរីកចម្រើននៅក្នុងគោលដៅរួមគ្នារបស់ព្រះរាជាណាចក្រកម្ពុជាឈានឆ្ពោះទៅរៀបចំទទួលធ្វើជាម្ចាស់ផ្ទះកីឡាស៊ីហ្គេមលើកទី32នៃឆ្នាំ2023ខាងមុខព្រឹត្តិការណ៍ព័ត៌មានកីឡាដែលខ្ញុំបានជម្រាបជូននៅពេលនេះចប់តែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកតាំងពីដើមរហូតមកដល់ទីបញ្ចប់
ណៈនេះខ្ញុំបាទរួមតសការីរបស់ទូរទស្សន៍រស្មី HD TV សូមអរគុណសូមជម្រាបលា